បន្តបង្ហាញជូនតកតងទៅនឹងកិច្ចការងាររយៈពេល10ឆ្នាំរបស់គណៈកម្មាធិការជាតិសន្តិសុខលំហសមុទ្រវិញម្ដងទស្សនវិជ្ជានៅថ្ងៃនេះគណៈកម្មាធិការជាតិសន្តិសុខលំហសមុទ្របានបើកនៅកិច្ចប្រជុំបូកសរុបនៅលទ្ធផលការងាររយៈពេល10ឆ្នាំរបស់ខ្លួននៅបញ្ជាការដ្ឋានកងទ័ពជើងទឹករាជធានីភ្នំពេញនៅក្នុងកិច្ចប្រជុំនេះរដ្ឋមន្ត្រីក្រសួងការពារជាតិអះអាងថាក្នុងរយៈពេល10ឆ្នាំនេះកម្ពុជាបានធ្វើការអភិរក្សនិងការពារភពផលធម្មជាតិនៅក្នុងផ្ទៃសមុទ្រកម្ពុជាបានល្អប្រសើរខណៈការកើតមាននៅបាត់ល្មើសផ្ទៃសមុទ្រភាគច្រើនគឺត្រូវបានបង្ក្រាបសម្តេចបិជ័យសេនាទីបាញ់ឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការពារជាតិក្នុងនាមជាប្រធានគណៈកម្មាធិការជាតិសន្តិសុខលំហសមុទ្របានមានប្រសាសន៍ថាដើម្បីធានាការពារទ្រព្យសម្បត្តិធម្មជាតិនៅក្នុងដែនសមុទ្រកម្ពុជាក្នុងនោះគឺគណៈកម្មាធិការជាតិសន្តិសុខលំហសមុទ្រដែលមានបណ្ដាក្រសួងស្ថាប័នរដ្ឋទាំងអស់ជាសមាជិកគឺបានសហការគ្នាបានល្អប្រសើរនៅក្នុងការទប់ស្កាត់និងបង្ក្រាបនៅបទល្មើសនៅក្នុងលំហសមុទ្របានយ៉ាងមានប្រសិទ្ធភាពសម្តេចបិជ័យសេនាបានលើកឡើងផងដែរថាជាទូទៅបទល្មើសដែរនៅក្នុងផ្ទៃសមុទ្រកម្ពុជាគឺមានភាគច្រើនជាបទល្មើសនេសាទការរត់ពន្ធទំនិញខុសច្បាប់ភេរវកម្មក៏ប៉ុន្តែទោះជាយ៉ាងណាភាគច្រើនបទល្មើសទាំងនេះត្រូវបានបង្ក្រាបបានដោយកម្លាំងសមត្ថកិច្ចកម្ពុជាទស្សនវិជ្ជាឲ្យកាន់តែជ្រាបច្បាស់សូមស្ដាប់ប្រសាសន៍បន្ថែមទៀតរបស់សម្ដេចដូចតទៅបទល្មើសនឹងគឺវាមានចម្រុះសំខាន់បំផុតគឺបទល្មើសខាងនេសាទដែលយើងគឺថាក៏រួមចំណែកជាមួយនឹងខាងផ្នែកជំនាញគឺខាងជលផលដើម្បីយើងត្រួតពិនិត្យមើលខាងផ្នែកនេសាទផ្នែកណាដែលវាបង្កើតនៅបទល្មើសហើយផ្នែកមួយចំនួនទៀតគឺយើងឃើញថាបញ្ហាដ៏សំខាន់យើងទប់ស្កាត់នឹងគឺពាក្យថាទប់ស្កាត់នឹងគឺយើងគឺថាបង្កការលំបាកឲ្យពួកមួយចំនួនដែលមានបំណងចង់រត់ពន្ធរត់អីនោះគឺថាក៏វាមានការលំបាកហើយគឺយើងទប់ស្កាត់នៅវាធ្វើរបៀបហ្នឹងគឺធ្វើឲ្យមនុស្សហ្នឹងគឺពុំអាចមានហៅថាភាពងាយស្រួលនោះក៏ហ៊ានបត់ទុយបឋានពេកទេគឺយើងរកឃើញយើងគឺរួមគ្នាជាមួយសមាជិកដើម្បីបក្រាបបទល្មើសដែលវាប្រកាសនៅក្នុងសមុទ្រហ្នឹងវាមានច្រើនរឿងណាស់តាំងពីការរត់ពន្ធតាំងពីជួញដូរផ្សេងៗតាំងពីល្មើសច្បាប់ក្នុងបទនេសាទឬក៏ភាពអីមួយចំនួនដែលកើតឡើងក្នុងតែបទល្មើសដែលច្បាប់យើងមានគឺយើងទប់ស្កាត់និងបង្ក្រាបនោះបាទដើម្បីធានានៅប្រសិទ្ធភាពការពារធនធានធម្មជាតិនៅក្នុងផ្ទៃសមុទ្រកម្ពុជាឲ្យរឹតតែគង់វង្សទៀតនោះសម្តេចបិជ័យសេនាទីបាញ់បានថ្លែងថានៅក្នុងឆ្នាំ2020នេះក្រសួងការពារជាតិនឹងដាក់បញ្ចូលក្របខ័ណ្ឌបណ្ដាអ្នកជំនាញមួយទឹកអភិរក្សការពារធនធានធម្មជាតិបាតសមុទ្រទាំងអស់ចូលជាកងកម្លាំងរបស់ក្រសួងការពារជាតិដើម្បីឲ្យពួកគេមានធនធានគ្រប់គ្រាន់បន្តនៅកិច្ចការអភិរក្សការពារធនធានធម្មជាតិបាតសមុទ្រកម្ពុជាឲ្យបានល្អប្រសើរជាងនេះបន្ថែមលើនេះសម្តេចបិជ័យសេនានឹងបន្តបញ្ជូនមន្ត្រីជំនាញទៅសហការជាមួយនឹងមជ្ឈមណ្ឌលឃ្លាំមើលផ្ទៃសមុទ្រអន្តរជាតិប្រចាំនៅប្រទេសសិង្ហបុរីដើម្បីឲ្យគេបន្តរាយការណ៍ជាបន្តមកកម្ពុជាវិញនៅគ្រប់សកម្មភាពទាំងឡាយដែលកើតមាននៅលើផ្ទៃសមុទ្រកម្ពុជានិងលើពិភពលោកនឹងការសហការចាត់វិធានការបង្ក្រាបបទល្មើសការសង្គ្រោះមហន្តរាយនៅលើផ្ទៃសមុទ្រកម្ពុជាឲ្យបានទាន់ពេលវេលាបន្ថែមទៀត។